បាទសូមជម្រាបសួរដល់បងបងបងប្អូនដែលកំពុងទស្សនាតាមប្រព័ន្ធ Facebook ហើយក៏ជម្រាបសួរដល់បងបងបងប្អូនដែលកំពុងទស្សនាតាមប្រព័ន្ធ YouTube បាទបាទនៅអឺជាស្អីនៅវេលានេះខ្ញុំបាទតំណាងក្រុមហ៊ុន MBC បាទក៏មានប្រធានបតីផ្នែកសុខភាពនឹងមួយទៀតលើកយកមកជម្រាបជូនបងបងបងប្អូន ដែលជាពិសេសផ្ដាល់ជាចំណេះដឹងណាតកតងរឿងរ៉ាវអឺសុខភាពពិសេសនេះគឺអឺតកតងទៅនឹងជំងឺខ្មៃយើងគេហៅអីជំងឺ A អឺវាសាងលើកថា infertility ណា infertility ណាជំងឺ A ឬក៏យើងនិយាយសម្らいថាអត់កូនណាអះអាស្រ័យបាទជំងឺ A ឬក៏ជំងឺអត់កូនណាហ្មងមិនបានអត់កូនណា ការហើយអញ្ចឹងមិនអាចបានអត់មានកូនណាវាមានមូលហេតុច្រើនយ៉ាងអាហ្នឹងយើងទៀមទះការពិនិត្យណាប៉ុន្តែអ្វីដែលខ្ញុំលើកឡើងនេះទោះការជំរាបជូនផ្ដោតជាការយល់ដឹងខ្លះខ្លះជាពិសេសហ្នឹងគឺតាក់ទងទៅនឹងរឿងរាវសុខភាពបាទបើអញ្ចឹងមុននឹងជួលទៅដល់ប្រធានប័តដែលនិយាយពីជំងឺអត់កូនឬក៏ជំងឺ A ដែលយើងជាភាសាអង់គ្លេសហៅថា infertility បាទខ្ញុំបាទក៏សូមធ្វើការបង្ហាញនៅប្រព័ន្ធផ្សព្វផ្សាយអឺតាមរយៈ YouTube ក្រុមហ៊ុន ABC យើងមាន channel របស់យើងបាទ channel ឬក៏ប៉ោសណាប៉ោសក៏បានភាសាខ្មែរឬក៏ហៅថា channel ហ្នឹងឯងណាអឺ EBC ពលិសុខភាពបាទ EBC ពលិសុខភាព EBC ជាភាសាអង់គ្លេសទៅបាទវាយអក្សរអង់គ្លេសហ្នឹង EBC អញ្ចឹងមក ហើយដកឃ្លាទៅពលិសុខភាពបាទបាទអសរខ្មែរវិញណាវៃភាសាអង់គ្លេស EBC ដកឃ្លាទៅពលិសុខភាពអសរខ្មែរវិញចឹងនៅក្នុង YouTube ហ្នឹងគឺថាអាចមើលបានហើយចង់ដឹងចង់ចេះចង់ស្វែងយល់តកតងរឿងរ៉ាវសុខភាពយ៉ាងណាសូមយើងចូលមើលណាហើយเพจណាចំណែកเพจហ្នឹងក៏ EBC ពលិសុខភាពដែរបាទเพจហ្នឹង EBC ពលិសុខភាពដូចគ្នាណាเพจមួយទៀតគឺឈ្មោះរបស់ខ្ញុំបាទផ្ទាល់តែម្ដងគឺប៉ាងលីហូវជាភាសាលាតាំង ដែលសាលតាំងហ្នឹងគឺអសរតាំងហ្នឹងគឺ P A N G - K L E ហ្នឹងទៅគឺ L W E H O U V បាទហើយ Facebook ហ្នឹងក៏មានដែរគឺប៉ាងលេហូវដូចគ្នាណាបាទក្រុមហ៊ុន EBC មានអាស័យដ្ឋាននៅផ្ទះលេខ266ផ្លូវលេខ150នៅក្នុងសង្កាត់ត្រកលទី2និយាយដល់ខ្ញុំថាក្រោយពេតលោកសំង បាទឬក៏ពេតប្រកាសសម័ងចម្ងាយប្រហែលជា250ម៉ែត្រណាក្រោយពេតលោកសំងឬប៉ពេតប្រកាសសម័ងចម្ងាយ250ម៉ែត្រតកតងលេខទូរសាព3ប្រព័ន្ធគឺមាន012ឬ015 012ឬ015ក៏ទុយនឹង98 11 25បាទ98 11 25មើលខ្សែទៀត088 088នឹងខ្សែលេខ81ទៀតបាទក៏ទុយដូចគ្នាទៀតគឺ98 11 25 981125បាទអញ្ចឹងនេះជាប្រព័ន្ធទូរគមនាគមន៍ដែលបងបងបងអូនអាចនឹងទំនាក់ដំណងបាទសួរនាំតាក់ទងរឿងរាវសុខភាពឬក៏តាក់តាមផេកក៏បានដែរតាក់ទងតាមផេកក៏បានបាទបាទអញ្ចឹងចូលទៅដល់ប្រធានបတ်បាទប្រធានបတ်ដែលលើកយកមកជម្រាប ជូរនឹងគឺថាតកតងទៅនឹងជំងឺឬក៏យើងនិយាយថាជំងឺក៏បានឬក៏បញ្ហាក៏បាននៅបញ្ហាសុខភាពដូចគ្នាហ្នឹងណាជំងឺវាមិនមែននាំឲ្យឈឺចាប់អីទេប៉ុន្តែនេះវាជាបញ្ហាមួយដែរណាអាហ្នឹងក៏ពាក់ព័ន្ធនឹងរឿងឈឺចឹងដែរណានិយាយថាជំងឺអត់កូនហ្នឹងគឺថា infertility បាទអត់កូនបាទអត់កូនហ្នឹងគឺយ៉ាងនិយាយថារៀបការអីចឹងទៅហើយហើយអត់មានកូនណា ចាប់ពីមួយឆ្នាំឡើងចឹងទៅអត់មានកូនហ្នឹងគេហៅថា infertility ហើយបាទហ្នឹងណាចឹងអ្នកខ្លះគាត់ចង់បានប៉ុន្តែវាអត់មានណាអ្នកខ្លះគាត់មានច្រើនពេកហ្នឹងគាត់មានរឿងរ៉ាវផ្សេងផ្សេងគ្នាប៉ុន្តែជាធម្មជាតិបើតែងតៃចង់បានណាជាធម្មជាតិអញ្ចឹងឥឡូវខ្ញុំបាទលើកឡើងតកតងទៅនឹងបញ្ហាអត់កូនយកមកជម្រាបជូនណាបងបងប្អូនឲ្យបានជ្រាបអញ្ចឹងថាមូលហេតុអីយ៉ាងណា ណែបានជាអត់កូននឹងណាបន្ទាប់ពីកាហើយណែចាប់ពីមួយឆ្នាំឡើងទៅណែអានឹងគឺអត់នឹងគឺថាមូលហេតុយ៉ាងណាណែអញ្ចឹងអឺបាទប្រតិបត្តិសំខាន់យើងហៅថាជំងឺអត់កូនឬក៏ជំងឺ A បាទជាបញ្ហាដែលมันអាចមានកូនបានបើទោះបីបរោះនារីមានការរួមភេទញឹកញាប់มันបានការពៀយ៉ាងតិចរយៈពេលមួយឆ្នាំឡើងបាទមានន័យថា អត់កូនហ្នឹងគឺថាបរោះនារីដែលជាគូស្វាមីមិនបានរួមដំណេកណ៎ចាប់ពីមួយឆ្នាំឡើងណ៎មិនបានរួមដំណេកបានរួមដំណេកណ៎ចាប់ពីមួយឆ្នាំឡើងបាទរួមដំណេកហ្នឹងរួមដំណេកមិនការពីណាមិនមែនរួមដំណេកការពីអីការពីជាអត់កូនអាហ្នឹងអត់ទេ nă rưng phsei ấng châng âní ḥoy ban chriep ấng châng nâ ba chi panyaha dael măn aak mien koun ban băt tuu bā rā nērī mien ka ruom phēt nyuk nyop măn ban ka pia yang tĕch rĕyă pē muŏy chnam nâ muŏy chnam lāng ba ânâng chot chat choul tâu ai rư ko ha tha infertile dâng nâ rư ko infertility dâng ba ot koun nâ yeng yei phesa ngai sdaap tha ot koun ấng châng nâ បញ្ហាអត់កូននេះអាចបណ្ដាលមកពីខាងបារោសឬខាងនារីដែលមានកត្តារារាំងការពៀមិនអោយមានផ្ទៃពោះបាទបញ្ហាអត់កូនវាអាចមកវាអាចមកពីខាងប្រុសអាចមកពីខាងស្រីណែវាអាចអញ្ចឹងណាបាទអានឹងដើម្បីអោយដឹងតើយើងប៉ិនិតណែប៉ិនិតនៃជាពិសេសហ្នឹងសួរនោមណែវិភាករោគវិនិច្ឆ័យហ្នឹងច្រើនណែច្រើនបាទអញ្ចឹងអញ្ចឹងវាអាចផ្នែកនារីវាអាចផ្នែកបារោស បាទអញ្ចឹងអានឹងអានឹងគឺយើងត្រូវសិក្សាបន្ថែមទៀតអញ្ចឹងបងបងប្អូនយល់ហើយណាជំងឺអត់កូនហ្នឹងគេហៅថា infertility ហ្នឹងគឺមានន័យថាគូស្វាមីឬក៏មិនគូស្វាមីអីក៏ដោយអានឹងមិនដឹងទេបើនៅគាត់ថាអឺបរោះនារីទាំងគូហ្នឹងគាត់រួមភេទណាជារឿយរឿយតាមធម្មជាតិអញ្ចឹងទៅណាហើយអត់មានការពៀទេណាស្រាប់តែអត់កូនហើយគាត់នឹងចង់បានណាអញ្ចឹង វាមូលហេតុយ៉ាងណាបន្តិចយើងមិនតន់និយាយមូលហេតុទេនិយាយពីរឿងថាអឺអត់សិនណាអត់មានកូនសិនហើយអឺរយៈពេលហ្នឹងគេចាប់គិតតាំងពីមួយឆ្នាំឡើងជួនកាលវានៅក្នុងកំឡុងពេលក្រៅមួយឆ្នាំហ្នឹងអាចមានខ្វះការខ្វះចន្លោះផ្នែកណាមួយអញ្ចឹងទៅណាបាទប៉ិនបើគិតពីមួយឆ្នាំឡើងហ្នឹងគឺអត់អានឹងវាចាក់ទុកចូលទៅក្នុងហ្នឹងហើយបាទហើយអត់កូនហ្នឹងដូចបានបញ្ជាក់អញ្ចឹងថាវាអាចមកពីភាកគីមួយខាងណាមួយ បាទអាចបារោះអាចដារីអីចឹងទៅណាអញ្ចឹងដឹងបានជ្រៀបបានយល់ណាបើមានច្រើនគ្នាសពថ្ងៃហ្នឹងគាត់អាចមានដែរខ្ញុំបាទបានជួបបែជាមួយអតីតជនណាប៉ណ្ណិទីប្រផុតគាត់មានកូនណាទីប្រផុតគាត់បានប្រើប្រាស់ផលិតផលណាតាមពិតគាត់5ឆ្នាំហើយបើតាមដែលអាយុដែលខ្ញុំដឹងហ្នឹងគឺ5ឆ្នាំហើយណាគាត់ក្មេងក្មេងហ្នឹងកាលទៅអត់កូនហើយក៏ចេះតែមានជំងឺអញ្ចឹងដែរ ណេះជំងឺគាត់ហ្នឹងមិនជាជំងឺអីដែលធ្ងន់ធ្ងរនោះគឺកាពះពូវៀនបាទកាពះពូវៀនដល់គាត់ប្រើទៅដើម្បីព្យាបាលកាពះពូវៀនបែទៅជាមានកូននៃជាពិសេសម៉ាកានេះបាទជាពិសេសម៉ាកាហ្នឹងណេះអញ្ចឹងហើយបានជម្រាបជូនដល់បងបងប្អូនហ្នឹងឲ្យបានជ្រាបប៉ុន្តែរឿងជាច្រើនទៀតដែលអត់កូនហ្នឹងមានបញ្ហាអីខ្លះខ្ញុំបាននឹងធ្វើការជម្រាបជូនណាបាទអញ្ចឹងហ្នឹងណេះឥឡូវមុនមុននឹងចូលទៅដល់បញ្ហាហ្នឹង យើងត្រូវសិក្សាអំពីថាតើមានកូនណែមុនយើងអត់កូនសិក្សាអំពីមានកូនសិនតើតើអត់តើមានកូនហ្នឹងមិនមិនយើងមានកូនឥឡូវយើងយើងសិក្សាពីចំណុចហ្នឹងសិនដើម្បីស្វែងរយជំងឺដើម្បីស្វែងរយដំណោះណាថាទាស់ហ្នឹងទាស់តាមូលហេតុអីណាដែលយើងហៅថា pregnancy ណា pregnancy ការមានផ្ទៃពោះឬក៏ការបង្កកំណើត អំណាកាមានផ្ទៃពោះឬក៏ការបង្កកំណើតហ្នឹងតើវាវារបៀបម៉េចអញ្ចឹងយើងយកផ្ល ناحيه ហ្នឹងសិនហើយឈានទៅរកាដែលដែលជួយអំពីការអត់មានកូនហ្នឹងណ៎ការមានផ្ទៃពោះកើតឡើងនៅពេលដែលមេជីវិតរបស់បារកណ៎មេជីវិតហ្នឹងគឺនៅក្នុងនៅក្នុងស្ពឺមហ្នឹងណ៎ប្រសាបរងហៅថាស្ពែមដែលអង់គ្លេសហៅថាស្ពឺមណ៎នៅពេលដែលមេជីវិតរបស់បារកហ្នឹងណ៎គឺសម្ដៅទៅលើ នៅក្នុងទឹកកាមបាទនិយាយដល់ໄຂតាទឹកកាមផលិតនៅណាផលិតនៅក្នុងពងស្វះមនុស្សប្រុសណាមនុស្សប្រុសយើងមានទឹកកាមក្នុងទឹកកាមហ្នឹងវាមានមេជីវិតរាប់លៀនបាទរាប់លៀនមេជីវិតបាទនៅពេលដែលមេជីវិតហ្នឹងបានទៅជួបប្រសពជាមួយនឹងស៊ុតណាស៊ុតណាគេហៅ egg egg ណាស៊ុតដូចយើងស៊ុតដូចពងមានពងទាអីយ៉ាងហ្នឹងណាយើងហៅស៊ុតយ៉ាងហ្នឹងឬក៏ ovul ណា ovare ណា ovare បានទៅជួបប្រតិយជាមួយនឹងសុទ្ធរបស់ស្ត្រីដែលផលិតនៅក្នុងណដៃស្បូនហៅថាអូវែណ៎អញ្ចឹងពេលពេលដែលមេជីវិតរបស់បារកហ្នឹងអាចបានទៅជួបប្រសពជាមួយនឹងសុទ្ធហ្នឹងចាប់ដើមបង្កកំណើតណចាប់ដើមបង្កកំណើតអញ្ចឹងហ្នឹងការដែលការដែលមានកូននៅវាអញ្ចឹងណអញ្ចឹងមនុស្សម្នាក់ម្នាក់ហ្នឹងគឺថាការដែលមានកូនហ្នឹងគឺវាប្រសពទៅតាមហ្នឹង ណ៎មាននីថាមេជីវិតណ៎មេជីវិតហ្នឹងគឺថានៅពេលដែលមនុស្សមនុស្សយើងណ៎រួមដំណើរអញ្ចឹងទៅមេជីវិតណ៎វាចាប់ដើមបញ្ចេញមកតាមរយៈទឹកកាមហូរទៅណ៎ហូរទៅកੰណ៎ដៃស្បូនតាមបំពុងដៃស្បូនហ្នឹងហើយដៃស្បូនហ្នឹងក៏បញ្ចេញណ៎នៅពពុះសុទ្ធហ្នឹងមកប្រសពគ្នាទៅបាទពពុះសុទ្ធហ្នឹងអញ្ចឹងមេជីវិតរាប់លានបាទរាប់លានមេជីវិតមេជីវិតណាមួយទៅដល់ ណ <laughs> េះគឺថាចាប់កំណើតមុនគេបកកំណើតណេះណេះបកកំណើត呃ភ្លាមយ៉ាងទៅណេះហើយកំណើតនឹងបកទៅគឺថាចាប់ភ្ជាប់នៅនឹងស្បូននឹងឯងណេះបាទអញ្ចឹងនឹងចង់ពន្យល់ជូនបងបងប្អូនឲ្យបានជ្រាបតកតងទៅនឹងណែរឿងការបង្កកំណើតនឹងតាមរយៈអញ្ចឹងឯងណេះបងបងប្អូនឲ្យបានជ្រាបអញ្ចឹងណាបាទតាមរយៈការដែលមេជីវិតបារោះបានប្រសពជាមួយនឹងសុ ណេះបានប្រសពជាមួយសុទ្ធដែលត្រូវបានបញ្ចេញដោយដៃស្បូនរបស់ស្រ្តីណេះអញ្ចឹងពេលណាវាប្រសពគ្នាជួបគ្នាទៅបកកំណើតណេះទៅជាកំណើតមួយអញ្ចឹងទៅហើយរីកធុំធាត់តាមធម្មជាតិណេះទៅតាមពវេលា9ខែ10ថ្ងៃអីចឹងទៅបាទនឹងចង់ពន្យល់ជូនហ៎យើងយើងដឹងណេះនឹងនឹងជាជាការដែលមានកូនណេះយើងយកដល់ការដែលមានកូនណេះបងបងប្អូនមាន់ជ្រាបអញ្ចឹងណាហើយចុះអត់មានកូនវិញយ៉ាងម៉េចដែរ អត់មានកូនវាមានកតាច្រើនយ៉ាងបានន័យថាវាអត់ជួបគ្នាណាវាអត់ជួបគ្នាវាមានកតាស្មុកស្មានច្រើនជាងនឹងទៀតឬក៏ជួបដែរបន្តមានហេតុការកើតឡើងណែគេណាខ្ញុំនិយាយកាត់ខ្លីៗយើងនិយាយមានកូនវាជួបគ្នាបានន័យថាមេជីវិតនេះមេជីវិតបបោរនេះសុទ្ធរបស់ស្ត្រីចឹងវាជួបប្រសពគ្នាណែប្រចាំដើមក៏កໍកំណត់ដល់ពេលអត់មានកូនវាអាចនឹងអត់ជួបគ្នាអានេះមួយឬក៏ជួបគ្នាដែរ តែมันមានសុខភាពល្អឬមានស្អីទៅសម្លាប់ណែណែអាហ្នឹងក៏ក៏រឿងវាច្រើនចឹងណែឬក៏មានស្អីខាំងណែរិះរាំងដែលมันអាចឲ្យសុទ្ធឬនឹងនឹងអឺ sperm cell ហ្នឹងនេះភាសាអង់គ្លេសថា sperm cells អឺខ្មែរយើងហៅបកចំថាកោសិកាបាទអឺអឺ sperm ណែកោសិកាកោសិកាអឺតកាមហ្នឹង ណារួយក៏យើងនិយាយផ្នែកចំថាមេជីវិតចឹងទៅប៉ុន្តែមេជីវិតមេជីវិតហ្នឹងកោសិកាណាបាទជាស៊ែលជាស៊ែលហ្នឹងបានថាមនុស្សយើងកើតចេញពីស៊ែលមួយហ្នឹងបាទកើតចេញពីស៊ែលតែមួយតូចណាដែលផលិតណានៅក្នុងពងស្វះណាកើតការប្រសពគ្នារវាងស៊ែលហើយនិងស៊ែលណារវាងស៊ែលហើយនិងស៊ែលណាហ្នឹងអាហ្នឹងមនុស្សយើងមកនិយាយសិក្សាពីជំរៅណា បាទអញ្ចឹងនឹងនឹងបងបងប្អូនបានជ្រាបអញ្ចឹងណាបាទអញ្ចឹងណារូបភាពយើងអាចមើលឃើញបានឃើញណាបាទមានន័យថាមេជីវិតរបស់បរិសុទ្ធនោះរត់ទៅរត់ទៅចរើរອບលៀនមេជីវិតអ្នកណាទៅដល់មុននឹងចាប់កំណត់មុនតើណាពេលទៅចាប់កំណត់ហើយណាវាត្រូវបិទដែរมันអាចមានអ្នកដេតីចូលប៉ុន្តែវាមានកាលៈទេសពិសេសទៀតដល់នឹងមានរឿងច្រើនណាបាទនៅពយលអញ្ចឹងត្រុសៗឲ្យបងបងប្អូនបានជ្រាបណាតាក់ទងរឿង រឿងការបកកំណើតហ្នឹងណាចឹងអាចយល់បានខ្លះខ្លះហើយបាទចឹងនៅក្នុងរូបភាពយើងមើលមើលគេណាហ្នឹងមេជីវិតណារូបភាពហ្នឹងគូបជាមេជីវិតនោះសុទ្ធណាសុទ្ធចឹងមេជីវិតហ្នឹងចាប់មកមកប៉ះជាមួយសុទ្ធហ្នឹងណាចឹងមេជីវិតហ្នឹងចូលទៅក្នុងសុទ្ធហ្នឹងចាប់ដើមបកបាទចាប់ដើមបកកំណើតបាទឥឡូវមុនមុននឹងចូលទៅដល់ចំណុចរឿងរ៉ាវជាច្រើនហ្នឹងដោយភ្ជាប់ចំណេះដឹងផង ណ៎ភျោបចំណេះដឹងឲ្យបងបងប្អូនបានជ្រាបផងហ្នឹងថាអឺសំនួរថាហេតុអ្វីបានជាមានផ្ទៃពោះណ៎បានកូនភ្លោះហេតុអ្វីបានជាមានផ្ទៃពោះបានកូនភ្លោះណ៎មុននឹងចូលទៅដល់រឿងរ៉ាវនឹងជំងឺអត់កូនហ្នឹងក៏ភျោបសាច់រឿងផងដែរទៅដើម្បីផ្ដល់ជាចំណេះដឹងដល់បងបងប្អូនបានជ្រាបផងថាហេតុអីបានមនុស្សកូនភ្លោះណ៎បាទមើលមើលអាចអាចយល់បានទេមិនហីបានកើតមកភ្លោះអ៊ីចឹងហើយភ្លោះហ្នឹងមានច្រើនទៀត ណ៎ប៉ណ្ណិយើងនិយាយភ្លោះ2សិនតើមានភ្លោះច្រើនចឹងទៀតក៏មានដែរនៅស្រុកគេជាពិសេសប៉ណ្ណិគាត់កំររកំររណ៎ច្រើនភ្លោះ2ភ្លោះហ្នឹងយ៉ាងម៉េចបើកោតម្ដង2ហ្នឹងឯងចឹងភ្លោះវាអញ្ចេះអឺកូនភ្លោះហ្នឹងគឺនៅពេលដែលមេជីវិតរបស់បរោះហ្នឹងគឺចាប់ភ្ជាប់ជាមួយនឹងអឺសុទ្ធណ៎ចាប់ភ្ជាប់ជាមួយនឹងសុទ្ធរបស់ស្រ្តីណ៎ ពេលដែលវាចាប់ភ្ជាប់គ្នាហើយហ្នឹងវាចាប់បៃខ្លួនទៅជាពីរបាទវាចាប់បៃខ្លួនទៅជាពីរនៅក្នុងកលៈទេសៈណាមួយនោះស្រាប់តែបៃទៅជាពីរនេះអាបៃទៅជាពីរហ្នឹងទៅជាភ្លូសហើយហ្នឹងបាទទៅជាភ្លូសហើយអឺតោះនេះអញ្ចឹងតកតងកូនភ្លូសហ្នឹងគឺអញ្ចឹងឯងធម្មតាដូចខ្ញុំបានពន្យល់ខាងដើមអញ្ចឹងថាការបង្កកំណើតវាកាយការជាការប្រសពគ្នារវាង ណនៃជីវិតរបស់បារោះនិងសុទ្ធរបស់ស្រ្តីឃើញទេដេលពេលវាចាប់ភ្ជាប់គ្នាហើយចាប់ចាប់បកកំណត់ហើយស្រាប់តែវាបែកណាបែកគ្នាណា split ទៅជា2បែកបែកទៅជា2អញ្ចឹងកូនភ្លោះឃើញទេហើយភ្លោះហ្នឹងចេះទៀតនិយាយដល់រឿងហ្នឹងភ្លោះហ្នឹងវាភ្លោះមុខដូចណាភ្លោះមុខដូចណាកូនភ្លោះតែមុខដូចគ្នា ហ <pyatled> <speaking> ើយម <Mechanics> <speaking> ានអាកូន <speaking> ភ្លោះដែរប៉ុន្តែអត់មុខអត់ដូចទេណែមានទៀតអាហ្នឹងទៀតហ៎រឿងច្រើនណានៅក្នុងរឿងកាយយើងហ្នឹងអញ្ចឹងភ្លោះមុខដូចហ្នឹងគឺដោយសារវាបកកំណើតហើយបាននៃថាអឺ cell ស្ពើម cell ហ្នឹងវាចាប់ប្រសពជាមួយនឹងស៊ុតរបស់ស្រ្តីហើយណែជួបគ្នាហើយហើយបានវាបែកតាមក្រោយអាហ្នឹងភ្លោះមុខដូចណែហើយភ្លោះមុខមិនដូចនោះគឺមេជីវិតឈ្មោលផ្សេងគ្នាស៊ុតផ្សេងគ្នា បាទបាននេះថាមេជីវិតនឹងគឺថាអឺរបស់បារោលដូចច្រើនណាសុទ្ធនឹងក៏អាចបញ្ចេញច្រើនមកដល់ដែរបើអាចបញ្ចេញយ៉ាងដែរហូហាយយ៉ាងដែរអញ្ចឹងបើសិនបើសិននៅក្នុងករណីដែលមេជីវិតណាមួយទៅប្រសពជាមួយនឹងសុទ្ធណាមួយហើយស្រាប់តែមានមេជីវិតមួយផ្សេងទៀតទៅប្រសពជាមួយសុទ្ធផ្សេងទៀតណាអាហ្នឹងក៏ចាប់ដើមទៅជាមានកូនផ្លួដែរផ្លួមុខមិនដូច ណ៎ក៏អត់ថាភាកច្រើនដែលតាមការសិក្សាស្រាវជ្រាវផ្នែកវិទ្យាសាស្ត្រគេរលឃើញថាភ្លោះហ្នឹងច្រើនៅមុខដូចអញ្ចឹងគឺច្រើនៅបង្កកំណត់ហើយបានវាបែកទៅជាពីរទៅជាពីរ cell នីមួយៗដែលកើតមកពីរហ្នឹងគឺចាប់ដើមបង្កកំណត់តទៅទៀតកើតទៅជាកូនកូនភ្លោះណ៎អាហ្នឹងរឿងច្រើអញ្ចឹងអីណាបាទអញ្ចឹងអាហ្នឹងចង់បញ្យល់ហើយឲ្យចំពោះកូនភ្លោះ3 4អី បាទវាសម្រាប់យើងគ្នាអញ្ចឹងនៅក្នុងនៃផហេតគ្នាអញ្ចឹងអាចមានស៊ែលច្រើនអញ្ចឹងទៅហើយវាទៅជួបផ្សព្វជាមួយមេជីវិតអឺរបស់ស្រ្តីច្រើនអញ្ចឹងមកកើតទៅជាកូនប្រុសច្រើនឬក៏ស៊ែលអឺស្ពឺមស៊ែលតែមួយហ្នឹងបាទសម្រាប់មេជីវិតតែមួយហ្នឹងទៅប្រសពជាមួយនឹងស៊ុតតែមួយរបស់ស្រ្តីហើយបន្ទាប់ពីប្រសពហើយវាអាចស្ព្លីតទៅជា3ជា4អញ្ចឹងទៅប៉ណ្ណក៏គាត់នៅថាវាកម្រ បាទលើកឡើងតែករណីបែបវិជ្ជាសាស្ត្រដែលគេគេហៅថាជកម្លាំងជំនួយរបស់វិជ្ជាសាស្ត្រណាអានឹងមានអានេះអញ្ចឹងចង់ពន្យល់ជូនដល់បងប្អូនជ្រាបអញ្ចឹងណាតាក់តងរឿងអឺការបង្កកំណត់ណាអានឹងដើម្បីស្វែងយល់តតគ្នាអញ្ចឹងរឿងវាត្រូវយល់របស់អញ្ចឹងសំខាន់ណាស់រឿងយល់ហ្នឹងបើអត់យល់ណាអានឹងមានការលំបាកណាអញ្ចឹងភ្លោះមុខដូចគ្នាអីគេណាបាទនឹងកូនអញ្ចឹងឯភ្លោះ បាទមុខប្របាដែរណាដូចគ្នាពេកហ្នឹងយ៉ាប់ដែរមិនដឹងមួយណាហៅមួយណីដែរបើដូចគ្នាទាំងអស់បាទបាទមិនស្រួលប្របានដែរណាមុខដូចតែគ្នាមិនដឹងមួយណាលោកមានប្តីមានប្រពន្ធច្រឡំគ្នានៅផ្ទះជាមួយគ្នាច្រឡំមិនដឹងណាណីដែរបាទឥឡូវចូលទៅដល់បញ្ហាអត់កូនឥឡូវនិយាយមិញហ្នឹងនិយាយពីរឿងមានកូនណាណាឥឡូវបញ្ហាអត់កូន ម <Nee liksomality> ៉េចបានអត់ដូចខ្ញុំបានបានបញ្យលពីខាងដើម klei klei អញ្ចឹងណាអឺវាមានមូលហេតុរបស់វាណាបញ្ហាអត់កូនហ្នឹងវាអាចទាស់ពីខាងបរោះឬក៏ខាងស្ត្រីឥឡូវនិយាយពីបរោះសិនបាននិយាយពីផ្នែកបរោះវិញការអត់មានកូនណាភាកច្រើនណា បញ្ហាអត់កូនផ្នែកបរោះហ្នឹងគឺយើងហៅតបរោះ A ឬក៏ស្ត្រី A ដូចគ្នានេះ A A ហ្នឹងបានន័យថាម៉េចបានន័យថាអត់កូនណាភាសាគ្មៃយើងហ្នឹងអឺបរោះ A ឬបរោះអត់កូនអសមត្ថភាពមានកូនហ្នឹងបង្កឡើងដោយការដែលផលិតទឹកកាមនឹងតិចមានន័យថាម៉េចមានន័យថាកាលណាទឹកកាមវាតិចចំនួនតិចជ្រុលពេកណាមេជីវិតក៏ក៏តិចដែរ ធម្មតាមេជីវិតរបស់បារោសយើងចូលលៀនណាមិនមែនតិចទេមេជីវិតគឺច្រើនណាស់បាទច្រើនណាស់ស្ពឺមសែលហ្នឹងកោសិកាកោសិកាសែលហ្នឹងទឹកកាមហ្នឹងបាទមេជីវិតនៅក្នុងហ្នឹងគឺថាតិចណាអត់អត់ច្រើនដល់អញ្ចឹងទៅពេលខ្លះគឺថាវាអត់អាចជួបប្រសពបានអាហ្នឹងវាអាចមកពីអញ្ចឹងណាអាចមកពីថាចំនួនទឹកកាមតិចឬក៏ទឹកកាមហ្នឹងមិនមានគុណភាពមេជីវិតហ្នឹងវាខ្សោយណែឃើញទេបាទមេជីវិតនេះវាខ្សោយ បាទវាអត់មានកម្លាំងអត់មានគេហៅថាសុខភាពល្អបានដែលត្រូវហៃទៅជួបជាមួយនឹងសុទ្ធណែវាអាយអញ្ចឹងធម្មតាអានឹងហៃដូចហៃហៃឆ្លងកាត់បឹងទលេអញ្ចឹងណាអឺពួកវានៅឆ្ងាយហ្មងនេះទេណាវានៅមិនមិនចិត្តគ្នាណាឆ្ងាយណែអញ្ចឹងសុទ្ធត្រូវចេញពីដៃស្បូនសងខាងចេះទៅណែណែត្រូវត្រូវចេញពីដៃស្បូនសងខាងអញ្ចឹងទៅសុទ្ធណា អញ្ចឹងមួយត្រូវទៅហោទៅតាមបំពុងបាទបំពុងកែហៅបំពុងពងហោសុទ្ធរបស់ស្ត្រីហ្នឹងណាចង់បយៈជូនអញ្ចឹងណាបាទហ្នឹងឲ្យបានជ្រាបបងប្អូនបានជ្រាបអញ្ចឹងអញ្ចឹងពេលហ្នឹងគឺអាចថាណាមេជីវិតរបស់បារកហ្នឹងអត់អាចទៅជួបបានណាទៅជួបបានអាហ្នឹងវាអាចមកពីហេតុហ្នឹងដែលតាមការសិក្សារបស់បារកហ្នឹងហើយមូលហេតុនេះអាចថាវាអត់មានសុខភាពល្អវាមិនមានកម្លាំងគ្រប់គ្រាន់ ណានក្នុងការទៅជួបប្រសពបើយើងនិយាយមិញហែលទឹកទៅជួបកលែងមួយអញ្ចឹងណាទៅដល់ត្រើយមួយវិញហែលឡើងដល់អញ្ចឹងទៅលងទឹកស្លាប់នៅកណ្តាលផ្លូវហ្នឹងឯងអានេះចង់ពន្យល់ជិះឲ្យបានជ្រាបតក្កតងទៅនឹងរឿងរាវអត់កូនរបស់ផ្នែកបារោះកាលបារោះ A ហ្នឹងដោយសារមេជីវិតខ ساوي ដោយសារចំនួនទឹកកាមតិចមេជីវិតហ្នឹងខ ساوي ហិចតិចទៀតណាមុខងារទឹកកាមហ្នឹងខុសប្រុសក្តីអាចអាចមកពីមូលហេតុហ្នឹងឬក៏ស្ទះ បំពង់បង្ហូរទឹកកាមណែអាចស្ទះបាទវាមានករណីខ្លះស្ទះចឹងដែរការស្ទះនោះវាអាចអញ្ចេះអាចអាចមានរឿងកើតឡើងដោយថាយើងគ្រោះថ្នាក់ប៉ះពាល់នៅផ្នែកហ្នឹងណែគ្រោះថ្នាក់ប៉ះពាល់នៅផ្នែកហ្នឹងណែដល់អញ្ចឹងអាចទឹកកាមនោះធម្មតាវាត្រូវបញ្ចុកបញ្ចេញពីណាវាវាត្រូវហូរចេញពីពីពងស្វាសទៅបាទ ហើយឡើងទៅណាឡើងទៅទៅដល់ក្កពេញប្រូស្តាតណាទៅដល់ក្កពេញប្រូស្តាតហើយបានឆ្លងកាត់ក្កពេញប្រូស្តាតចេញទៅដល់ផតណាពីប្រដាប់ភេទរបស់បារោទៅអានឹងនិយាយពីរឿងទៅកាមហ្នឹងហីអញ្ចឹងអញ្ចឹងវាផលិតនៅទីនេះទេហើយវាត្រូវពងហូចេញទៅណោះណាទៅឆ្ងាយមិនជិតទេអានឹងរឿងរ៉ាវនៅក្នុងខ្លួនរបស់បារោហងហើយមកដល់ផ្នែកស្ត្រីទៅហែលទៅជួបសុទ្ធរបស់ស្ត្រីទៀតណែអានឹងអញ្ចឹងហ่ะ អញ្ចឹងពេលខ្លះដោយសារតែចំនួនស្ពឺមនឹងវាតិចណាទឹកកាមនឹងវាតិច mê ជីវិតវាតិចហើយខ្សោយទៀតណាអាហ្នឹងគឺថាអត់អាចបកកំណើតបានឬក៏មានការស្ទះបំពុងហ្នឹងណាមានការស្ទះបំពុងហ្នឹងដោយប្រការផ្សេងផ្សេងដូចជាគ្រោះថ្នាក់ឯជាដើមឡាណាបាទអាហ្នឹងរឿងរឿងអត់កូនផ្នែកបរោះហ្នឹងវាមានកតាច្រើនចឹងឬក៏មានជំងឺរ៉ាំរ៉ៃ ជំងឺរាមរ៉ៃភ័យច្រើនដែលមិនអោយមានកូនបານហ្នឹងជំងឺអីវាមានជំងឺច្រើនតាមពិតវាមានជំងឺតាមពិតជំងឺដែលអាចនឹងមិនអោយមានកូនបານហ្នឹងច្រើនដល់ជំងឺកាមរោគរបស់បារោះផងដែរណ៎ដូចកើតជំងឺស្វាយប្រមេះអីចឹងទៅណាបាទអាហ្នឹងក៏ជាបញ្ហាដែរណាវាមានរឿងច្រើនចឹងព្រោះអាមេរោគហ្នឹង virus ហ្នឹងអាចវាយបាហាមេជីវិតនឹងស្លាប់អីចឹងទៅហ្នឹងក៏មានណ៎អឺរមានមានរបៀបរសនៅមិនល្អ នឹងកតាដតីតិរួមចំណែកផងដែររបៀបរស់នៅມັນល្អរបៀបយ៉ាងម៉េចរបៀបផឹកស្រាច្រើនពេកជក់បារីច្រើនពេកអាហ្នឹងគេហៅរបៀបរស់នៅມັນមានសុខភាពល្អឃើញទេបាទអញ្ចឹងហើយបានបានយើងត្រូវស្វែងយល់តកតងទៅនឹងបញ្ហាអត់កូនផ្នែកបរិសុទ្ធហ្នឹងវិមានកតាច្រើនអញ្ចឹងណាអញ្ចឹងស្ដាប់ឲ្យទាន់ដល់បងប្អូនអូនឲ្យបានជ្រាបរឿងរ៉ាវនៃបរិសុទ្ធអត់កូនឬក៏ហៅថាបរិសុទ្ធ A ហ្នឹង ដោយសារកតាអញ្ចឹងណាស្ឡាប់ឲ្យតាន់កតាមាននៃថាមេជីវិតខ ساوي ទឹកកាមតិចណាមេជីវិតគាត់អត់មានគុណភាពណាដែលគេមានរាប់លៀនធម្មតាយើងមានចំនួនតិចតួចណាអញ្ចឹងมันអាចហែលឆ្លងកាត់បានទៅជួបសុទ្ធរបស់ស្រ្តីណាអាចថៃស្ទះបំពុងបង្ហូរទឹកកាមណាដោយកតាគ្រោះថ្នាក់ប៉ះពាល់ទៅដល់ផ្នែកហ្នឹងណាឬក៏ថាអាចមនុស្សហ្នឹងមានកម្លាំងគាត់អត់ប្រកែកនិយាយថាតកតងកម្លាំង ធម្មជាតិរបស់បរោះហ្នឹងដោយសារគាត់ជក់បារីដោយសារគាត់ផឹកស្រាណាជាដើមលាក់ណាទាំងអស់នេះគឺជាមូលហេតុទាំងអស់នេះជាមូលហេតុឃើញទេអញ្ចឹងបាននៅក្នុងការដែលអឺมันមានកូនហ្នឹងគឺថាខាងជំនាញបាទផ្នែកខាងបញ្ហាអត់កូនហ្នឹងគឺបានសួរឲ្យបាទសួរថាយ៉ាងណាយ៉ាងណាចឹងទៅត្រូវរកមូលហេតុណាអញ្ចឹងយើងត្រូវប្រាប់គេ ນະត្រូវប្រាប់គេណាបើថា ჭ ក់បរិភ័ក្ឆាអីរាងកាយມັນមមួនយ៉ាងណាយ៉ាងណាហ្នឹងគឺត្រូវសួរដេញដាល់ច្រើនដើម្បីស្វែងរមមូលហេតុបើអញ្ចឹងទេរមឃើញទេប៉ុន្តែនេះគឺជាមូលហេតុខ្លះខ្លះដែលខ្ញុំបានលើកតកតងទៅនឹងផ្នែកបរោះណាបាទនឹងឲ្យបានច្បាស់ភាកច្រើនបាទភាកច្រើននៃបរោះដែលมันមានសមត្ថភាពមានកូនគឺចំនួនទឹកកាមតិចនេះក៏ច្រើនអញ្ចឹង ណ the ៎បើសិនអត់មានគ្រោះថ្នាក់បាក់បាយអីទេគឺច្រើនតែអញ្ចឹងហើយមិនមានគុណភាពមេជីវិតខ្សោយដោយសារជក់បរិភ័ក្ត្រស្រានឹងការប្រើប្រាស់ថ្នាំផ្សេងផ្សេងទៀតក៏អាចប៉ះពាល់គុណភាពណ៎ទៅកាមនឹងផងដែរបាទអឺនឹងនឹងអាចប៉ះពាល់បាទដោយសារប្រើថ្នាំច្រើនអីចឹងទៅឧទាហរណ៍ដោយសារគាត់មានជំងឺផ្សេងផ្សេងណ៎ហើយជក់បរិភ័ក្ត្រផឹកស្រាអីជាដើមលាក់ណ៎នោមឲ្យ ដកកែវធម្មៃជីវិតរបស់ប្រងខ ساوي អញ្ចឹងมันអាចហៃឆ្លងកាត់ទៅជួបសុទ្ធរបស់ស្ត្រីបានទេគេណាបាទហ្នឹងចង់ចង់ពន្យល់ជូនឲ្យបានជ្រាបអញ្ចឹងណាបងបងប្អូនរបស់ជ្រាបណាហ្នឹងបច្ច័កកលៃហ្នឹងឲ្យច្បាស់ភាកច្រើនគឺកលៃហ្នឹងណាបងបាទភាកច្រើនដែលសិង្ហតាការសិក្សាស្រាវជ្រាវគេរកឃើញថាសិង្ហតែអឺច្រើនភាករយហ្នឹងនិយាយថាអ្នកដែលអត់កូនផ្នែកបរោះនិយាយផ្នែកបរោះណាអត់កូនផ្នែកបរោះហ្នឹងគឺថា100អ្នកយើងនិយាយថា100 បាទគឺសឹងតែចូល50 60%ហើយដែលពះពួនទៅនឹងចំនួនមេជីវិតកសោយឬក៏ទឹកកាមតិចទឹកកាមតិចបានន័យថាម៉េចបានន័យថាគាត់អត់មានអត់អត់អត់អឺអត់បាញ់ទៅដល់ស្បូននិយាយដល់ផ្លែអញ្ចឹងណាដល់អញ្ចឹងវាយើងដឹងហើយនឹងប្រិមិតបានជ្រាបហើយបាច់និយាយឲ្យច្រើនបាទវាត្រូវហៃឆ្លងកាត់ឲ្យបើវាអត់ទៅដល់ផងហ្នឹងអត់ទៅដល់អាស្បូនផងហ្នឹងអញ្ចឹងមេអាមេជីវិតហើយនឹង សុទ្ធនឹងមិនមិនប្រសពគ្នាកើតទៅជាមានកូនកើតអត់អាចទេអត់អាចទៅបានទេណេះអានេះជារឿងរបស់បរោះបាទជារឿងរបស់បរោះបាទណេះអញ្ចឹងណេះក្នុងរូបភាពបជាណាបាទបជាអញ្ចឹងគេទេបាទសុទ្ធអញ្ចឹងមេជីវិតត្រូវហែលឆ្លងកាត់ទៅជួបបាទបាទហែលឆ្លងកាត់ទៅជួបណេះមេជីវិតណាមួយដែលហែលឆ្លងកាត់ទៅជួបណេះសុទ្ធណេះរបស់ស្រ្តីហ្នឹងគឺចាប់ដើមបកកໍកំណើតភ្លៀងបាទគេទេ អឺអាហ្នឹងនិយ so, so, ាយហ -co ែលឆ្លងកាត់ទៅដល់ចុះបើវាមិនទៅដល់បើវាមិនទៅដល់វាមិនអាចបង្កកំណត់កើតឃើញណាការបង្កកំណត់គឺត្រូវតែមានបរិបអស់និងនារីมันអាចនារីនារីបង្កកំណត់ជាមួយគ្នាឬក៏បរិបបរិបបង្កកំណត់ទេអាចអាចទេអាហ្នឹងវាទៅតែអញ្ចឹងធម្មជាតិណាបាទហ ோம் យើងនិយាយពីការព្យាបាលការព្យាបាលផ្នែកបរិបនិយាយពីបរិបវិញណា ការព្យាបាលបរោះអត់មានគន្លឹះនៅតែត្រូវការវិភាគអញ្ចឹងទៅលើសួរនោមអញ្ចឹងមូលហេតុអីយ៉ាងណាយ៉ាងណាអីអញ្ចឹងធុះហើយណាបាទត្រូវតែវិភាគប៉ុន្តែគ្រាន់តែខ្ញុំឲ្យតម្រុយទៅតាមអវ័យដែលជាការសិក្សាស្រាវជ្រាវផ្នែកខាងវិទ្យាសាស្ត្រពេទ្យហ្នឹងគេរកឃើញយ៉ាងម៉េចវិធីណាដែលត្រូវបានគ្រប់គ្រងដោយវិទ្យាសាស្ត្រណាដើម្បីចំបើកើនចំនួនមេជីវិត ណ៎យេវិញមីជីវិតខ ساوي ឯហ្នឹងព្រោះធម្មតាការអឺការដែលបកកំណត់ណាដោយសារមីជីវិតខ ساوي អីយ៉ាងណាយ៉ាងណាអាហ្នឹងយើងមានវិធីសាស្ត្រនៅក្នុងការដោះស្រាយប៉ុន្តែបើសិនក្នុងករណីអឺវារអឃើញថាមីជីវិតហ្នឹងគ្រប់គ្រាន់ស្ពែមហ្នឹងគឺគ្រប់គ្រាន់ហូរហាយច្រើនយ៉ាងទៅណាប៉ុន្តែបើសិនឧទ្យអូវស្ទះបំពង់ បបង់បង្ហោតកាមឧទាហរណ៍ណាអានឹងអត់អាចប្រើអីបានទេតើទៅធ្វើការវះកាត់ណាបើសិនវាស្ទះណាអត់អាចផឹកថ្នាំផឹកអីទៅរួយកើតទេអានឹងណានិយាយលើខ្លីឬក៏មានការប៉ះពល់ណាមានការប៉ះពល់ទៅសរីរាងដែលបកកំណើតនឹងអានឹងអត់អាចទេណាប៉ុន្តែបើបើជាផ្នែកជំងឺណាឧទាហរណ៍បរោះនឹងគាត់មានជំងឺរបស់គាត់គាត់មានជំងឺរ៉ាំរ៉ៃក្នុងខ្លួន ណ៎គាត់មានជំងឺនេះជំងឺនោះឬក៏រាងកាយគាត់ខ្សោយឬក៏មេជីវិតខ្សោយឬក៏ស្ពាមនឹងតိတ်អាហ្នឹងគឺមានការដោះស្រាយនៅមិនពិបាកទេណ៎មិនពិបាកទេការដោះស្រាយនេះវិទ្យាសាស្ត្រហ្នឹងគេគ្រប់ត្រគេរកឃើញណ៎សុខថាដោះស្រាយរបៀបម៉េចដើម្បីបើកើនចំនួនតកាមនិងសមត្ថភាពគុណភាពមេជីវិតរបស់បារោះហ្នឹងអវ័យដែលមនុស្សប្រុសហ្នឹងត្រូវធ្វើគឺត្រូវទទួលទានអាហារបំពួន ដែលមានសារធាតុបំព ون ជាច្រើនប្រភេទដូចជា D Aspartic Acid na Aspartic Acid Vitamin C Vitamin D Zinc និងសារធាតុបំព ون ជាច្រើនទៀតបាទព្រោះរាងកាយគាត់ខ្សោយមេជីវិតគាត់ខ្សោយដោយសារខ្វះសារធាតុចិញ្ចឹមអញ្ចឹងត្រូវការប្រើប្រាស់ផលិតផលអាហារបំព ون ពីពួកគាត់ពឹងទៅលើអាហារធម្មជាតិរបស់គាត់មិនអាចគ្រប់ដើម្បីដើម្បីឲ្យរាងកាយផលិតបានទេ អញ្ចឹងគាត់ត្រូវប្រើអីគាត់ត្រូវប្រើអាហារបំពេញដែលផ្ទុកតដោយសារធាតុដូចជាហៅថា D-aspartic acid ហ្នឹងមួយណាត្រូវទទួលទានវីតាមីន C ឲ្យបានគ្រប់គ្រាន់វីតាមីន D ឲ្យបានគ្រប់គ្រាន់ស័ង្កសីឲ្យបានគ្រប់គ្រាន់និងសារធាតុបំពេញជាច្រើនទៀតគិតណានឹងផ្នែកបរោះណាខ្ញុំនិយាយផ្នែកបរោះដែលគាត់មានស្ពែមតិចឬក៏មេជីវិតកសោយណាដោយសារគាត់មានជំងឺរាងកាយ រាងកាយគាត់មិនមមួនណាអាហ្នឹងគេត្រូវប្រើផ្នែកហ្នឹងហើយបានទៅរួចបើមិនប្រើផ្នែកហ្នឹងទេអត់ទេតែបើសិនបរោះនោះគាត់អត់មានកូនតែគាត់ដល់សាច់បញ្ហាអឺរឿងរាវផ្សេងទៀតឧទាហរណ៍ដូចជាស្ទះបំពង់បង្ហូរទឹកកាមអីចាដាមអាហ្នឹងទាល់តែជុលផ្លូវវះកាត់បានទៅរួចតែបើសិនអត់ស្ទះទេប៉ណ្ណៃគាត់នៅវាខោយ ហើយនឹងប្រើណាដូចខ្ញុំជួយប្រទេសកឡុងមកជួយអធិជនច្រើនឲ្យមានកូនល្ងួយបានណាប្រើហ្នឹងតាមពិតគេមិនបំណងមានកូនផងគេមិនដឹងចង់មានកូនមានអីផងបណ្ដាដល់ប្រើទៅស្រាប់តែមានទៅក៏អធិជនប្រាប់មកវិញអីចឹងទៅបាទអញ្ចឹងទីមួយទទួលទានអាហារបំពន់ណាដែលមានសារធាតុបំពន់ឲ្យបានច្រើនដូចខ្ញុំបានលើកឡើងអញ្ចឹងជាពិសេសនេះ D-aspartic acid vitamin C ត្រូវប្រើឲ្យបានគួរបរ វីតាមីន D ត្រូវប្រើគ្រប់គ្រាន់សังก៉ាសីត្រូវប្រើគ្រប់គ្រាន់ណាអានឹងសម្រាប់អ្នកខ្សោយហ្នឹងបាទគឺអឺសារធាតុចិញ្ចឹមតម្ពន់ច្រើនទៀតណាទី2ដែលត្រូវធ្វើគឺហាត់ប្រានហាត់ប្រានដើម្បីឲ្យរាងកាយហ្នឹងវាសកម្មឡើងវិញរាងកាយហ្នឹងរឹងមាំឡើងវិញណាព្រោះអ្នកអញ្ចឹងអញ្ចឹងច្រើនតែរាងកាយអត់សូវប្រកែទេណាអ្នកដែលខ្សោយអ៊ីចឹងណាច្រើនរាងកាយហ្នឹងយើងអាចមើលខាងក្រៅដឹងអត់សូវប្រកែទេទី3សម្រាប់កាត់បន្ថយអារម្មណ៍បំបត្តិ stress បាទបំបត្តិ stress ណាកាត់បន្ថយអារម្មណ៍បំបត្តិ stress ណាជួនកាល stress នេះក៏ក៏ជះឥទ្ធិពលអាក្រក់ទៅដល់បញ្ហាមានកូននឹងដែរផ្នែកបារោះយើងណាបាទមិនមែនតែរឿងផ្នែកមានកូននេះរហូតទៅដល់អសមត្ថភាពផ្លូវភេទទៀតណាប៉ុន្តែចង់បញ្ជាក់កន្លែងនេះបន្តិចបញ្ជាក់ថាការអត់កូននិងអសមត្ថភាពផ្លូវភេទវាខុសគ្នាណាជួនកាលអសមត្ថភាពផ្លូវភេទបានន័យថាមនុស្សហ្នឹងគឺថាអឺគាត់ខ្សោយ ផ្លូវភេទហ្នឹងប៉ន្តែក៏អត់អត់កូនដែរជួនកាលក៏ខ្សោយអីចឹងទៅណាអាហ្នឹងក៏អាចអត់ប៉ន្តែគាត់នៅដំណើរការបានគាត់តែខ្សោយនឹងចង់យាយចឹងហើយអត់កូនខ្លួនដំណើរការខ្លាំងមិនខ្មិចក៏អត់កូនដែរនេះវាអាចចេះណាអានេះចង់ប៉ន្តែភាកច្រើនបើយើងសង្កេតអឺតើការណាខ្សោយច្រើនដល់ច្រើនដល់អត់ដល់ភាកច្រើនចឹងហើយជាពិសេសសម្ដៅទៅលើស្ពែបតិចហ្នឹងតែម្ដងណាបាទចឹងអវ័យដែលត្រូវធ្វើសម្រាប់កាត់បន្ថយបំបត្តិអារម្មណ៍ stress ណាណា អានឹងបងនិយាយពីផ្នែកអារម្មណ៍ហើយបងនិយាយផ្នែកគ្រឿងវិញគ្រឿងគ្រឿងផឹកវិញហាមផឹកស្រាហាមជក់បារីណាមានគេថាតមតមតមស្រាតមបារីណាអ្នកដែលគាត់អញ្ចឹងអញ្ចឹងណាបាទតមស្រាតមបារីណាហើយនឹងទទួលទានអាហារបំពេញដោយបានច្រើនទៅជាពិសេសអាហារបំពេញដែលផ្ទុកតដោយសារជាតិ D-aspartic acid D-aspartic acid នឹងសម្ដៅទៅលើ amino acid ណាសម្ដៅទៅលើ amino acid ណា ហើយវីតាមីន C ឲ្យបានគ្រប់គ្រាន់វីតាមីន D សังก៉ាសីនិងសារធាតុប៉នច្រើនទៀតហាត់ប្រាណឲ្យគ្រប់អានឹងសង្ឃឹមល្អឡើងវិញសម្រាប់បរោះដែលអត់កូនណាហើយសួរថាចុះក្រុមហ៊ុន NBC មានអីទៅដោះស្រាយអូมันពិបាកទេបាទផលិតផលនេះគឺប្រកែ Spiroulina Maca ហ្នឹងប្រកែណាដោះស្រាយណាបាទផ្នែកខាងអញ្ចឹងអញ្ចឹងបានតែបើផ្នែកខាងទៅ បះពលខូចខាតអីប្រព័ន្ធខាងក្នុងទៅមិនរួចឯនោះដល់វាកាត់ណាចង់ពយល់អញ្ចឹងណាបាទអញ្ចឹងនឹងការព្យាបាលបរោះអាចមានកូនតាមរយៈអវ័យដែលរៀបកាយគាត់ខ ساوي ឬក៏សំដៅទៅលើមេជីវិតខ ساوي ត្រូវធ្វើបែបហ្នឹងបាទហ្នឹងនិយាយផ្នែកបរោះអឺចំពោះផ្នែកស្ត្រីម្ដងឥឡូវនិយាយពីរឿងស្ត្រីម្ដងហេតុតើយ៉ាងម៉េច ផ្នែកស្រ្តីបញ្ហាស្រ្តីអត់កូនឬក៏ស្រ្តី A បាទមានន័យថាស្រ្តីគាត់អសមត្ថភាពអត់មានកូនដូចគ្នាបង្កឡើងដោយបញ្ហាណាការបញ្ចេញសុទ្ធការបញ្ចេញសុទ្ធណាការខូចខាតដល់ប្រព័ន្ធបង្ហូរសុទ្ធឬក៏បញ្ហាស្បូនរួមជាមួយនឹងកត្តាអាយុជំងឺរំរាយបញ្ហាអរម៉ូននិងបញ្ហារបៀបប្រព័ន្ធរស់នៅនេះវាមានអញ្ចឹងដែរណា អឺដូចខ្ញុំនិយាយខាងដើមបានបញ្យល់ហូហែនឹងដើម្បីឲ្យយល់ពីមុនមកថាការបញ្ហាបញ្ចេញសុទ្ធណាជួនកាលការបញ្ចេញសុទ្ធនឹងដោយសារវាបញ្ចេញសុទ្ធនឹងវាមិនប្រកដីណាបានន័យថាធម្មតាអឺសុទ្ធនឹងដែលយើងហៅថា x នឹងតើបញ្ចេញនៅណាបញ្ចេញតើដោយដៃស្បូនដៃស្បូនវានៅសងខាងស្បូននេះស្បូនវានៅកណ្តាលចេះដៃស្បូនវានៅខាងចេះអញ្ចឹងអាសមត្ថភាពបញ្ចេញសុទ្ធនឹងគឺអត់បាន អឺឲ្យមានសុខភាពល្អហ្នឹងសមត្ថភាពបញ្ចេងសុទ្ធហ្នឹងណ៎អត់មានដៃស្បូនហ្នឹងវាបញ្ចេងសុទ្ធអត់បានល្អជួនកាលហើយមូលហេតុដែលដៃស្បូនហ្នឹងវាមិនធ្វើការបញ្ចេងសុទ្ធដោយប្រកដីដោយសាររឿងរបស់ដៃស្បូនហ្នឹងទៀតណ៎ជួនកាលវាទៅជាមានអីវាទៅជាមានសាច់ដុសហ្នឹងដៃស្បូនហ្នឹងក៏មានទៅជាមានគីហਿੰដៃស្បូនហ្នឹងក៏មានឃើញណាអាហ្នឹងអាហ្នឹងចឹងអាហ្នឹងរឿងរឿងផ្នែកស្ត្រីណ៎ចង់ពយលរឿងផ្នែកស្ត្រីវិញម្ដង we អាចតកតងនឹងរឿងដៃស្បូនធម្មតាដូចខ្ញុំពន្យល់ខាងដើមចឹងការដែលបកកំណត់បានវាអាស្រ័យទៅលើដៃស្បូនទាំងសងខាងរបស់ស្ត្រីត្រូវបញ្ចេញសុទ្ធសុទ្ធនឹងរត់ទៅតាមបំពង់ចឹងបំពង់បង្ហូរនឹងវាត្រូវរត់ទៅរត់ទៅហើយបានចូលមកក្នុងស្បូននេះបានជួបជាមួយមេជីវិតរបស់បរិអស់ណឹងចាំពន្យល់ជូនបានជ្រាបអញ្ចឹងហ៎ដល់ពេលនៅការបញ្ចេញសុទ្ធនឹងវាអត់ប្រកដីដោយសារតែដៃស្បូននឹងវាមានចំនឺ ណ៎អាចមានជំងឺដុសសាច់អាចមានជំងឺគិសអាចមានជំងឺមហារីតដៃស្បូននេះជាដើមឡ่ะណ៎អានឹងអត់ទេខូចហើយដៃស្បូនហ្នឹងគឺថាមែនន័យថាមានបញ្ហាឡើងធ្វើការប្រកក្តីហើយអានឹងគេអាចបណ្ដាលមកពីក alé នឹងមួយណ៎តាមការសិក្សាស្រាវជ្រាវជួនកាលវាអត់មកពីដៃស្បូននឹងទេសុទ្ធបញ្ចេញទៅធម្មតាទៅតាមធម្មជាតិប៉ុន្តែវាខូចបំពុងនេះអាចបំពុងនឹងច ingular តូចពីធម្មជាតិរបស់របស់ស្ត្រីយ៉ាងណាទេ អាបំពុងហ្នឹងព្រោះបំពុងវាត្រូវពងហូពងហូមេជីវិតហ្នឹងទៅកັນណាទៅកັນមេជីវិតរបស់បរោះអញ្ចឹងបន្តេដោយសារអីដោយសារទៅបំពុងហ្នឹងវាតូចជាងទៀតឬក៏ស្ត្រីគាត់មានបញ្ហាគ្រោះថ្នាក់ប៉ះពលជាដើមលាក់អញ្ចឹងទៀមទៀកការពិនិត្យមើលអាហ្នឹងទៀតអាហ្នឹងខ្ញុំគាត់បញ្យល់យល់អញ្ចឹងណាវាមានកតាច្រើនអញ្ចឹងណាតកតងរឿងរាវដែរអត់គូហ្នឹងវារឿងច្រើនដែលយើងត្រូវវិភាគរោគសញ្ញាហ្នឹងណាហ្នឹងដល់ហីថាករណីទៅពេទ្យគេទៅពីគ្រូហើយឃើញណា បាទអញ្ចឹងវាអាចមកពីដៃស្បូនដែលធ្ងន់ការបញ្ចេញសុទ្ធມັນបានប្រកក្តីឬក៏អាចមកពីការស្ទះបំពុងបង្ហូរអឺសុទ្ធណាឬក៏មេជីវិតយหาមេជីវិតអញ្ចឹងក៏បានដែរបាទបំពុងបង្ហូរមេជីវិតរបស់ស្រ្តីហ្នឹងស្ទះហ្នឹងក៏អាចថាបានឃើញទេបាទអឺឬក៏បញ្ហាស្បូនបញ្ហាស្បូននេះក៏ស្បូនហ្នឹងអាចខុសប្រកក្តីត្រង់ត្រីអញ្ចឹងទៅប៉ុន្តែបញ្ហាស្បូនច្រើនអញ្ចេះអាហ្នឹងនិយាយដល់រឿងហ្នឹងច្រើនមួយទៀតជួនកាលអញ្ចេះ តាក់ទងទៅនឹងការបបាញ់អាស្បូនជួនកាលវាពាន់ទៅនឹងមានកូនប៉ុន្តែមានដែរណាមានដែរតែយើងហៅថាអត់នៅណាក្ម័យយើងហៅថាអត់នៅណាមានដែរប៉ុន្តែវាអត់នៅណាបានដែរថាកូនមានមានអញ្ចឹងទៅស្អើដែរអត់នៅវាអាចខូចខាតទៅវិញទៅណាអានឹងពែពាន់ទៅនឹងស្បូននឹងដែរនេះអ្នកពែពាន់នឹងស្បូននឹងត្រង់ត្រីរបស់ស្បូននឹងដែរឃើញទេវាអាចរឿងអញ្ចឹងទៀតណាអញ្ចឹងបានគេត្រូវធ្វើរោគវិនិច្ឆ័យ អ្នកត្រូវធូររោគដោយចៃអបាន់ច្បាស់លាស់ណាអពាក់ពាន់នឹងបញ្ហាទៀតអាយុអាយុនឹងក៏អាចដែរជួនកាលចាស់ពេកបាទចាស់ពេកបានន័យថាមិនអាចនឹងមានកូនបានតតទៀតឯអាយុឆៃឈៀងហីហើយអូធម្មតាកាលណាអាយុចាស់អញ្ចឹងអមូនរបស់ស្ត្រីនឹងគឺប្រែប្រួលអស់ហើយបាទខ្សោយអស់ហើយនិយាយដល់ໄຂចឹងមិនអាចទេណាអានឹងក៏អាចមកពីអញ្ចឹងអាយុនឹងអាចមកពីបញ្ហាអមូន ណ៎អកមូននឹងយ៉ាងម៉េចអកមូននឹងប្រែព្រួលខុសប្រកដីដែលកាលណាអកមូនប្រែព្រួលខុសប្រកដីនំឲ្យស្ត្រីនឹងមានរដូវមិនទៀងទាត់អាចរដូវនឹងច្រើនជ្រុលពេកតិចពេកប៉ះពាល់ទៅការមានកូននឹងក៏មានដែរឃើញទេមានរឿងអញ្ចឹងច្រើនណ៎អាចមិនត្រូវសិក្សាសិក្សាឲ្យបានជ្រៅទៅលើការអត់មានកូននឹងហ่ะបាទអានឹងចង់បើយល់ហោជួនកាលវាបញ្ហារបៀបរបបរសនៅ ស្ត្រីគាត់អឺសុខភាពរបស់នៅគាត់មិនល្អណាឧទាហរណ៍ស្ត្រីហ្នឹងគាត់ជក់បារីគាត់ទទួលទានសារាណាគាត់ទទួលទានអាហារសុទ្ធតែជាអាហារខ្លាញ់អាហារ អាប់អាហារវិច្ឆប់អាហារដែលមិនមានសុខភាពអានឹងក៏ប៉ះពាល់ទៅដល់អកមូនអកមូននឹងធ្វើការមិនប្រកដីនាំឲ្យមានការប្រែប្រួលផ្នែកខាងរដូវនោះប៉ះពាល់ទៅដល់ការមានកូននឹងទៀតណេះមានរឿងច្រើននៅក្នុងរឿងដែលអត់កូននឹងផ្នែកស្ត្រីណេះផ្នែកស្ត្រីនឹងគឺអញ្ចឹងណេះភ័យច្រើនអញ្ចឹងអញ្ចឹងបងបងបងអាចឆ្វែងយល់បារោះស្ត្រីដែលអត់កូននឹងគឺតាមមូលហេតុអីអញ្ចឹងវាបាត់ធ្វើការបញ្យល់ ដែលឲ្យបានជ្រាបអញ្ចឹងណាតាក់ទងរឿងរ៉ាវនៃបញ្ហាអត់កូនប៉ុន្តែនិយាយពីរឿងការដោះស្រាយផ្នែកស្ត្រីក៏ដូចជាផ្នែកបារះចំពោះបញ្ហាការប្រែប្រួលអរម៉ូនចំពោះបញ្ហាអឺការបញ្ចេញសុទ្ធមិនប្រកដីណាចំពោះបញ្ហាសុខភាពដទៃដទៃណាអាហ្នឹងអត់ចោតទេនៅក្នុងការព្យាបាល ណែคล้ายតែវាធៀបបំពុងបង្ហោណែឬក៏បំពុងបង្ហោសុទ្ធនឹងវាតូចពេកអានឹងដល់តែធួកាវះកាត់ទៀតណែឧទាហរណ៍ណែឧទាហរណ៍ទៅអ៊ីចឹងណែឬក៏ស្ត្រីគាត់មានជំងឺណែអាមានជំងឺផ្សេងផ្សេងនេះក៏អាចមានកូនបានដែរដូចខ្ញុំនិយាយអ៊ីចឹងណាជំងឺដែលដោយជាគីសណែគីសដៃស្បូនដែលនាំស្ដោះសាច់ដៃស្បូនដែលនាំឲ្យប៉ះពាល់ទៅដល់អា អូវ៉ារីពាក្យអង់គ្លេសហៅថាអូវ៉ារីដៃស្បូនហ្នឹងណាដែលជាកលែងបញ្ចេញស៊ុតហ្នឹងគឺដល់អត់មានកូនដែរអាហ្នឹងណាក៏អត់មានកូនឬក៏មានមេរោគផ្សេងទៀតដូចជាអឺស្ត្រីគាត់កើតជំងឺអឺគេហៅកាមរោគណាមានស្វាយមានប្រមេះណាគាត់កើតជំងឺហ្នឹងណាដល់គាត់កើតជំងឺហ្នឹងអាវីរុសកាមរោគហ្នឹងទៅវាយប្រហារមេជីវិតហ្នឹងងាប់ក៏មានដែរណាអាហ្នឹងក៏អាចកើតឡើងដោយសារកតាចឹងដែរណា ហើយបើអត់មានទេដូចខ្ញុំនិយាយអញ្ចឹងការព្យាបាលបើអត់មានទេជំងឺអីផ្សេងផ្សេងទាំង lain ការខោចខាត់ទ្រងទ្រៃស្បូនអីយ៉ាងណាយ៉ាងណាវានៅតែប្រកដីល្អទាំងអស់អត់មានចោតបន្តិចចោតទៅលើរាងកាយរបស់គាត់អានឹងអត់បបាក់ទេបាទគឺមានន័យថាការដោះស្រាយនៅបញ្ហាមានកូនអត់មានកូនដោយសកតារាងកាយដើមមិនត្រឹមត្រូវអោមូនដើមមិនត្រឹមត្រូវណាយ៉ាងណាហ្នឹងអានឹងស្រួលទេដូចនិយាយអញ្ចឹងព្យាបាលហ្នឹងដូចគ្នា បាទព្យាបាលដូចគ្នាគឺទទួលទានអាហារបំពេញដែលមានជាតិ D-aspartic acid ឲ្យបានច្រើនវីតាមីន C ឲ្យបានច្រើនវីតាមីន D ឲ្យបានច្រើននិងស័ង្កសីឲ្យបានច្រើននិងសារធាតុបំពេញជាច្រើនទៀតបាទហាត់ប្រាណឲ្យបានទៀងទាត់ណាជំរុញបង្កើនប្រព័ន្ធបំហូរឈាមណាឈាមនេះឲ្យវាស្រួលណាកុំឲ្យខូចប្រព័ន្ធឈាមដែរណាសម្រាប់កាត់បន្ថយអារម្មណ៍ stress ហើយហាមទទួលទានសារានិងបារី ណែមានន័យថាកូនកាដែលត្រូវធ្វើនឹងដូចបរោះអញ្ចឹងណែបើសិនមិនទាស់បើសិនអត់កូនមិនហែនតែមិនមិនពាក់ព័ន្ធនឹងការគ្រោះថ្នាក់ការធៀបបំពុងបង្ហោតកម្មការស្ពីតបំពុងបង្ហោសុទ្ធរបស់ស្ត្រីអីយ៉ាងណាទ្រងហ្វេសប៊ូអីនៅល្អណែអាចជឹងទាស់ពីផ្នែកខាងរាងកាយដែលមានជំងឺរាងកាយដែលមានអកមូនប្រែប្រួលនិយាយឲ្យចំថាប្រព័ន្ធរាងកាយរបស់ស្ត្រីដើមមិនទៀងនេះអានឹងគឺប្រើ ផលលទ្ធផលដូចបានលើកឡើងអញ្ចឹងថាសារជាតិបំពេញដែលទទួលទៅដោយ D-aspartic acid, vitamin C, vitamin uh, D, សังก៉ាស័យហើយនិងសារជាតិបំពេញយ៉ាងទៅបានច្រើនទៅហើយហាមទៅមានន័យថាសម្រាប់កាត់បន្ថយបញ្ហា stress ជំរុញបង្កើនប្រព័ន្ធឈាមឲ្យបានល្អហាត់ប្រាណឲ្យបានទៀងទាត់ហាមជក់បារីហាមផឹកស្រាណា ណ៎អានឹងបានហើយឲ្យតបានអនុវត្តនគរការនឹងឲ្យបានផលិតផលទាំងអស់នឹងប្រើសង្ឃឹមច្រើនសង្ឃឹមច្រើនអញ្ចឹងបរិស្សសត្រីនឹងគឺដូចគ្នាអញ្ចឹងអញ្ចឹងនេះជាការបង្ហាញជូនណាបងបងប្អូនៗដែលតេកតងទៅនឹងបញ្ហាផ្នែកអឺអត់កូននឹងគឺថាអាចនឹងស្វែងយល់ពីបញ្ហាហ្នឹងបាទហើយខាងក្រុម HBC គឺមានផលិតផលនៃសារជាទិដ្ឋបំពេញទាំងប្រមាណដែលខាងវិទ្យាសាស្ត្រ គេលើកឡើងដូចជាខ្វះវីតាមីនអោយទទួលទានវីតាមីន C បានច្រើនវីតាមីន D អោយបានច្រើនណាសារធាតុ D aspartic acid ហ្នឹងអោយបានច្រើនស័ង្កសីអោយបានច្រើនទាំងអស់ហ្នឹងມັນប៉ះពាល់ទេងាយស្រួលបំផុតណាងាយស្រួលបំផុតណាឲ្យកាត់បន្ថយបញ្ហាផ្សេងផ្សេងដោយបានលើកឡើងជក់បរិភ័ក្ឆាជាដើមលាក់ណាហាត់ប្រានអីយ៉ាងណាអាហ្នឹងធ្វើខ្លួនឯងឲ្យសាក់លបងប្រើប្រាស់ផលិតផលពួកផលិតផលមាន អ្វីដែលក្រុមហ៊ុន ABC ធ្វើការបង្ហាញជូននៅសារជាតិបំពន់ដែលខាងវិទ្យាសាស្ត្រគេលើកឡើងលើកឡើងហ្នឹងគឺថាយើងមានកំភ ্লে នេះគឺផលិតផលនេះមួយ Spirulina Maca អានេះគឺសម្បូរតដោយសារជាតិ D Aspartic ហ្នឹងគឺប្រពੂអាមីណូអាស៊ីតអានេះសម្បូរសម្បូរវីតាមីន C ក៏មាននៅក្នុងហ្នឹងស័ង្កសីក៏មាននៅក្នុងហ្នឹងរ៉ែផ្សេងផ្សេងក៏មានក្នុងហ្នឹងទាំងអស់អត់បបាក់ទេមានទាំងអស់ ណែអាណាសភីរ៉ូឡីណាម៉ាកាហ្នឹងមានកំភ្លេនៅក្នុងហ្នឹងព្រោះមានស្ភីរ៉ូឡីណាបូកម៉ាកាម្យ៉ាងទៀតណែស្ភីរ៉ូឡីណានេះគឺថាផ្ទុកតដោយសារជាតិជាច្រើនដែលការសិក្សាបែបវិទ្យាសាស្ត្រគេរកឃើញល្អណាស់សម្រាប់អ្នកដែលអត់កូនណែស្ភីរ៉ូឡីណារឿងផ្សេងមួយដែលជួយសុខភាពល្អដែរណែប៉ុន្តែនៅក្នុងនេះវាមានម៉ាកាទៀតណែ អហើយដែលខ្ញុំបាទចង់លើកឡើងឲ្យបងប្អូនបងប្អូនបានជ្រាបទី1마카ណាដែលប្រយោជន៍របស់វាគឺថាមានវីតាមីននិងរ៉ែជាច្រើនប្រភេទណាទី1ទី2ជួយបង្កើនសមត្ថភាពខ្សោយផ្លូវភេទទាំងបរុសទាំងនារីបាទទាំងបរុសទាំងនារីណាអ្នកដែលខ្សោយដោយសារអីដោយសារវាមានសារធាតុ마카ไมនិង마카អ៊ីន마카ไมនិង마카អ៊ីននេះគឺជាសារធាតុដែលជួយជំរុញ អកមូនអយសកម្មឡើងវិញផ្នែកខាងផ្លូវភេទចឹងបារោះទាំងនារីឃើញទី4ទី3កាត់បន្តយបញ្ហាជំងឺអស់រដូវហ្នឹងគឺចាស់ចាស់ជំងឺអស់រដូវហ្នឹងចង់និយាយថាចាស់ចាស់គាត់ចូលដល់វ័យអស់រដូវទៅគាត់មានជំងឺរបស់គាត់អាហ្នឹងគឺមកការហ្នឹងប្រកែទី4ធ្វើឲ្យអកមូនតរយៈភិប ណែឃើញអញ្ចឹងស្រ្តីអមិនបាញ់មិនដែលខ្ញុំបានលើកឡើងអរម៉ូនមិនតលរយៈភាពដូចជារដូវមកច្រើនពេកមកតិចពេកមិនទៀងទាត់អីយ៉ាងណាដែលនាំឲ្យប៉ះពាល់ផ្នែកខាងមានកូនហ្នឹងគឺមកកាហ្នឹងក៏ជួយទី5បង្កើនសមត្ថភាពមានកូនសម្រាប់បរោះបរោះបាទដែលគាត់ខ្សោយគាត់អត់មានសមត្ថភាពមានកូនស្ពែមគាត់តិចមេជីវិតគាត់ខ្សោយអាហ្នឹង ណ៎ត្រូវប្រើណ៎ ஸ்பிய រូលីណាម៉ាកាហ្នឹងគឺតែខ្លាំងយោមែនតេណាព្រោះបត់ពិសោកឡងយើងជួយមនុស្សឲ្យមានកូននេះច្បាស់ហើយកឡងមិនមែនច្រាំងមិនមែនតិចគ្នានេះណាច្រាំងគ្នាដែលខ្ញុំដឹងចូល6 7អ្នកហើយតាមដែលខ្ញុំទទួលព័ត៌មាន២អតិជនយើងទី6ជួយសម្រួលអារម្មណ៍បាទអារម្មណ៍អឺដូចចាស់ចាស់គាត់មានអារម្មណ៍អឺមិនល្អណា stress ណាហ្នឹងជួយណាទី7បង្កើនធម៌ពលកិលា បាទសម្រាប់អ្នកហាត់កីឡាគាត់បាក់កម្លាំងគេប្រើម៉ាកាហ្នឹងដែរណាម៉ាកាហ្នឹងជួយអញ្ចឹងណាទី8បង្កើនការចងចាំ memory គាត់ខ្សោយ memory អីគឺប្រើម៉ាកាហ្នឹងដែរអ្នកនឹងខ្ញុំលើកអត្ថប្រយោជន៍របស់ម៉ាកាទី9កាត់បន្ថយការរីកក្ពិញប្រូស្តាតបាទម៉ាកាហ្នឹងគឺការសិក្សាស្រាវជ្រាវក៏គេរកឃើញថាជួយបន្ថយទៅលើបញ្ហាបរោះមួយទៀតគឺជួយបង្រួមក្ពិញប្រូស្តាតអ្នកដែលរីកហ្នឹងគឺត្រូវហើយ ណ៎អ <Nic> ញ្ចឹង spirulina makka នេះខ្ញុំបាទឲ្យយោបល់បាទតេកតងទៅនឹងផ្នែកខាងអត់កូនហ្នឹងគឺថាគួរតែបានប្រើប្រាស់ឲ្យដល់កម្រិតបំផុតអាហ្នឹងបើសិនបញ្ហាអត់កូននោះវាតេកតងទៅរឿងមេជីវិតកសោយបញ្ហាសុខភាពទាំងបារោះទាំងនារីប្រើបានដូចគ្នាតែបើពាក់ព័ន្ធទៅនឹងរឿងការខូចខាតបាក់បែកគ្រោះថ្នាក់អីអាហ្នឹងរឿងផ្សេងណ៎ត្រូវពិគ្រោះយោបល់ដោះស្រាយទៅធ្វើការវាកាត់ណ៎ avoid ដែលត្រូវធូរបន្ថែមណាគัวតែប្រើប្រាស់បន្ថែមនឹងដូចខ្ញុំបានលើកឡើងមិញអញ្ចឹងហើយបានល្អបំផុតគឺវីតាមីន C នេះវីតាមីន C នេះចាំបាច់បាទចាំបាច់ដូចនៅក្នុងផ្នែកវិទ្យាសាស្ត្រគេបញ្ជាក់មិញអញ្ចឹងថាត្រូវទទួលទានវីតាមីន C បានច្រើនបំផុតវីតាមីន D តាមពិតនៅក្នុងម៉ាកានេះមានវីតាមីន C ឲ្យក៏ប៉ុន្តែខ្លាចវាមានច្រើនតែវាចំនួនវាគ្រប់ចម្រុះនៃសារធាតុចម្បងណាប៉ុន្តែយើងចង់ដាក់ឲ្យខ្លាំងនេះតែម្ដងទៀតឃើញទេ ហើយត្រូវប្រើឲ្យនឹងជាមួយហើយអាចនឹងប្រើប្រាស់ផលិតផលបង្ហូរជួយឲ្យភ្លៅឈាមហូរល្អបាទដើម្បីដើម្បីគេហៅថាបើកភ្លៅឈាមដើម្បីឲ្យឈាមនឹងហូរបានគ្រប់គ្រាន់បាទព្រោះពេលខ្លះដូចខ្ញុំលើកឡើងចឹងវាពាក់ពាន់ប្រព័ន្ធឈាមនឹងដែរដើម្បីតែនៅក្នុងគោលការណ៍ខ ساوي ភ្លៅពេទ្យ ក៏ពាក់ព័ន្ធទៅនឹងប្រព័ន្ធឈាមខូចនឹងដែរដូច្នេះដើម្បីជំរុញបង្កើនដំណោះស្រាយរលមកសារីរៀងហ្មងគេប្រើប្រាស់ Colesy Plus ហ្នឹងដើម្បីជួយជំរុញបង្កើនពលឈាមហ្នឹងឲ្យដើរល្អវិញគេណាអញ្ចឹងបើសិនបានប្រើប្រាស់ផលិតផលអស់ហ្នឹងគឺថាសង្ឃឹមច្រើនសម្រាប់បងបងប្អូនបងប្អូនដែលគាត់មានបញ្ហាផ្នែកអត់កូនជាពិសេសដោយបានលើកឡើងនៅក្នុងកෝការហ្នឹងណា ប uh, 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 ាទអញ្ចឹងអាយនឹងពិចារណាគិតគូរមើលសម្រាប់អ្នកដែលគាត់អត់មានសមត្ថភាពមានកូនបានហ្នឹងតើតោះរឿងអីបើសិនក្នុងរាងកាយហ្នឹងទាស់ពីរឿងផ្នែកសុខភាពអឺផ្នែកខាងខ្វះសារជាតិចិញ្ចឹមដោយបានលើកឡើងអានឹងអាចអញ្ជើញប្រើប្រាស់ផលិតផលតែបើទាស់ផ្នែកអឺផ្សេងដូចជាការធៀបបំពុងបង្ហូរមេជីវិត ណាបំពងបង្ហោសុទ្ធអានឹងយ៉ាងណាអានឹងទាល់តែដោះស្រាយផ្នែកវិទ្យាសាស្ត្រពេទ្យគឺត្រូវធ្វើកាវកាត់អីយ៉ាងណាអានឹងតាមនឹងទៀតណាប៉ុន្តែខាងក្រុមហ៊ុន EBC យងមានផលិតផលចំនួនណេះជួយអាផ្នែកចឹងជួយនិយាយដោយដោយគេថាជួយឲ្យជំងឺហ្នឹងជាវិញណាហើយបើសិនតែមានជំងឺផ្សេងផ្សេងដែលពាក់ព័ន្ធធ្វើឲ្យប៉ះពាល់ហ្នឹងខាង EBC យងមានស្រាប់ទៀតណា អញ្ចឹងមិនបបាក់ទេបាទនេះគឺជាការជំរាបជូនរបស់ខ្ញុំបាទតំណាងក្រុមហ៊ុន ABC អញ្ចឹងបងបងប្អូនប្អូនដែលមានបញ្ហាដូចបានលើកឡើងនៅក្នុងប្រធានបាត់ដែលថា infertility ដែលគ្មៃយើងបកប្រែថាជំងឺអត់កូនហ្នឹងសូមតាកតងណែពិគ្រោះយោបល់ឲ្យអត់មាន tilde លុយគ្រកទេណែហើយជាពិសេសយ៉ាងមានផលិតផលដោះស្រាយផ្នែកខាងរាងកាយហ្នឹងបានណែបាទអញ្ចឹងសូមអរគុណសូមជំរាបវាប៉ុណ្ណេះហើយជួបគ្នានៅប្រធានបាត់ក្រោយក្រោយទៀតសូមជួយ share video តតគ្នាទៀត ណ៎ដើម្បីឲ្យបងៗប្អូនៗដតីហ្នឹងគាត់បានយល់បានដឹងទៅខ្លះគាត់អត់បានដឹងណ៎អំពីបញ្ហារឿងរ៉ាវផ្នែកហ្នឹងដល់អញ្ចឹងគាត់ជារកសេវាឲ្យតាមប្រទះមកពីរឿងរ៉ាវមេជីវិតអីខ ساوي កំឡុងខ ساوي ទៅស្ពាំតិចអីយ៉ាងណាអាហ្នឹងមកស្រួលដោះស្រាយអស់លុយតិចទៀតมันពិបាកណ៎បាទអញ្ចឹងសូមអរគុណសូមជំរាបលាប៉េះជួបគ្នានៅពិធីនបတ်ក្រោយក្រោយទៀតបាទ